នៅទីបំផុតលោកប្រធានាធិបតីរបស់ប្រទេសរុស្ស៊ីវ្លាឌីមៀពូទីនបានប្រកាសជាផ្លូវការថាប្រទេសរុស្ស៊ីផលិតវ៉ាក់សាំង COVID-19 បានសម្រេចជាលើកដំបូងបំផុតនៅក្នុងពិភពលោកលោកប្រធានាធិបតីប្រទេសរុស្ស៊ីវ្លាឌីមៀពូទីនបានប្រកាសនៅថ្ងៃអង្គារនេះថាក្រសួងសុខាភិបាលរុស្ស៊ីបានធ្វើការអនុម័តជាផ្លូវការចំពោះវ៉ាក់សាំង COVID-19 ជាលើកដំបូងនៅលើពិភពលោកដែលត្រូវបានអភិវឌ្ឍឡើងដោយវិទ្យាស្ថានយ៉ាមលីយ៉ានៃទីក្រុងមូស្គូនេះបើយោងទៅតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅរុស្ស៊ីថ្ងៃអង្គារទី11ខែសីហាឆ្នាំ2020លោកពូទីនបានប្រកាសជោគជ័យខាងលើនេះក្រោយពីក្រុមអ្នកជំនាញវិទ្យាសាស្ត្ររុស្ស៊ីបានធ្វើតេស្តវ៉ាក់សាំង COVID-19 ទៅលើមនុស្សជាលើកដំបូងកាលពី2ខែមុនការបោះជំហានដ៏អស្ចារ្យនេះពិតជាការត្រួសត្រាយផ្លូវដ៏សំខាន់សម្រាប់ការចាក់ថ្នាំបង្ការមេរោគទ្រង់ទ្រាយធំបើទោះបីជាការអនុវត្តដំណាក់កាលចុងក្រោយនៃការសាកល្បងរបស់រុស្ស៊ីដើម្បីសាកល្បងសុវត្ថិភាពនិងប្រសិទ្ធភាពនៅតែបន្តក៏ដោយគូបញ្ជាក់ផងដែរថាប្រទេសរុស្ស៊ីបានប្រកាសតាំងតែពីខែមុនមកម្ល៉េះថាខ្លួននឹងប្រកាសជោគជ័យនៅក្នុងការអភិវឌ្ឍវ៉ាក់សាំង COVID-19 នៅកំឡុងថ្ងៃទី10ដល់ថ្ងៃទី12ខែសីហាហើយវាពិតជាបានកើតឡើងមែនគឺនៅថ្ងៃទី11ខែសីហានេះតែម្ដងការបង្កើនល្បឿនអភិវឌ្ឍវ៉ាក់សាំងរបស់រុស្ស៊ីត្រូវបានអន្តរជាតិមើលឃើញថាជាការព្យាយាមយកឈ្នះទៅលើការប្រណាំងប្រជែងជាលក្ខណៈសកលចំពោះការអភិវឌ្ឍវ៉ាក់សាំងដែលគ្រប់ប្រទេសកំពុងត្រូវការជាទីបំផុតក៏ប៉ុន្តែសហរដ្ឋអាមេរិកនិងសហព័ន្ធអាមេរិកអឺរ៉ុបក៏បានបង្ហាញការព្រួយបារម្ភចំពោះប្រសិទ្ធភាពវ៉ាក់សាំងរុស្ស៊ីនិងធ្លាប់បានចោទរុស្ស៊ីដែលថាបានព្យាយាមលួចទិន្នន័យផលិតវ៉ាក់សាំងរបស់ពួកគេផងដែរទាំងដែលមហាអំណាចទាំងអស់នោះមិនទាន់អាចផលិតបានដោយជោគជ័យផងនោះ